ហុងភីរិនកំពុងល្បីខ្លាំងនៅប្រទេសថៃនិងប្រទេសជាច្រើនរហូតត្រូវបានគេដាក់រហស្សនាមអច្ឆរិយៈកម្ពុជាប្រិយមិត្តប្រកាសជាបានស្គាល់ជាក់ជាមិនខានពីយុវជនហុងភីរិនដែលជានិស្សិតអាហារូបករណ៍រៀននៅប្រទេសថៃនៃសាកលវិទ្យាល័យរាជភ័ឌឆៃយភូមិដោយការពីពេលថ្មីៗកន្លងទៅនេះយុវជនវ័យ22ឆ្នាំរូបនេះបានចូលរួមលេងនិងបង្ហាញសមត្ថភាពពិសេសទាក់ទងទៅនឹងការចងចាំតួលេខរូបភាពក៏ដូចជាថ្ងៃខែឆ្នាំនៅលើប្រតិទិនក្នុងកម្មវិធីដ៏ល្បីមួយក្នុងប្រទេសថៃគឺ Super 100ដែលរូបគេបានសាងភាពភ្ញាក់ផ្អើលនិងចំណាប់អារម្មណ៍យ៉ាងខ្លាំងរហូតទទួលបានការកោតសរសើរមិនដាច់ពីមាត់នៅសមត្ថភាពដ៏កម្រមាននេះរំលឹកដល់ពេលបង្ហាញសមត្ថភាពបន្តិចយើងឃើញថាយុវជនហុងភីរិនបានបង្ហាញសមត្ថភាពយ៉ាងអស្ចារ្យជាមួយនឹងការចងចាំតួលេខដ៏ច្រើនសន្ធឹកសន្ធាប់ដោយមានការកំណត់នីតិយ៉ាងខ្លីបំផុតនិងឆ្លើយគ្មានឲ្យខុសមួយតួលេខឡើយបន្ថែមពីលើនោះទៀតការចងចាំលេខរៀងពេលកម្មវិធីតម្រូវឲ្យមានសัญลักษณ์មាសរហូតដល់52សัญลักษณ์ដោយឲ្យលោកមើលត្រឹមតែប៉ុន្មាននីតិប៉ុណ្ណោះហើយឲ្យលោកបិទភ្នែកនិងឆ្លើយសัญลักษณ์មាសតាមលេខរៀងលោកក៏នៅតែអាចឆ្លើយបានមិនឲ្យខុសសំបីតែមួយសัญลักษณ์មាសអ្វីដែលពិសេសខ្លាំងបំផុតនោះគឺយុវជនហុងភីរិនអាចចងចាំថ្ងៃខែឆ្នាំក្នុងប្រតិទិនបានយ៉ាងល្អបំផុតរហូតដល់700ឆ្នាំទាំងក្នុងអតីតកាលនិងអនាគតកាលដោយឆ្លើយគ្មានឲ្យខុសឡើយដោយសារតែសមត្ថភាពពិសេសនិងកម្រមានលើមនុស្សទូទៅនោះពេលនេះយុវជនហុងភីរិនកំពុងតែល្បីខ្លាំងមិនថានៅក្នុងស្រុកនិងនៅប្រទេសថៃឡើយសូម្បីតែបណ្ដាប្រទេសជាច្រើនទៀតក៏កំពុងតែល្បីនិងចាប់អារម្មណ៍លើសមត្ថភាពរបស់យុវជនហុងភីរិនរហូតត្រូវបានសារព័ត៌មានចុះព្រមព្រៀងអ្វីដែលពិសេសនោះយុវជនហុងភីរិនថែមទាំងទទួលបានការដាក់រហស្សនាមថាអច្ឆរិយៈកម្ពុជាថែមទៀតផងសម្រាប់ប្រទេសកម្ពុជាពេលនេះក៏កំពុងតែមានមោទកភាពចំពោះយុវជនហុងភីរិនព្រោះរូបគេបានលើកមុខមាត់ប្រទេសជាតិខ្លាំងណាស់តាមរយៈសមត្ថភាពដ៏អស្ចារ្យនិងពិសេសដែលសង្កត់គ្មានលើមនុស្សទូទៅ